បងប្អូនតិចកាស្នូឡើងរៀបដល់ដៃបាញ់បំពុកកតិចឡើងខុយនេះថៃលេនៅអមយើងតន់ចេញនៅស្ងៀមស្ងាត់ឡើយតិចประเทศไทยไม่เคยต้องการเห็นความรุนแรงโดยยืนยันว่าประเทศไทยไม่เคยเป็นฝ่ายริเริ่มหรือรุกรานแต่อย่างใดแต่ประเทศไทยจะไม่ยอมให้มีการล่วงละเมิดอธิปไตยและจะดำเนินการอย่างมีเหตุมีผลรอบคอบยึดหลักสันติภาพความมั่นคงและมนุษยธรรมเป็นสำคัญក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិកោតទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានលើសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃនិងសកម្មភាពខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះអំពើរំលោភបំពានដ៏កម្រៅនេះកម្ពុជាអំពាវនាវឲ្យភាគីថៃបញ្ឈប់រាល់អំពើអរិភាពជាបន្ទាន់ដែលគំរាមកំហែងដល់សន្តិភាពស្ថិរភាពនៅក្នុងតំបន់